បាទសូមស្វាគមន៍បងប្អូនសិស្សានុសិស្សទាំងអស់ថ្ងៃនេះយើងមកសិក្សាអំពី family member បានន័យថាសមាជិកគ្រួសារអញ្ចឹងថ្ងៃនេះខ្ញុំលើកយកជាឧទាហរណ៍ចិនដាជាតាហើយនិងចិនដាអញ្ចឹងជាតាបានសួរទៅចិនដាថាជាតាបានសួរទៅចិនដាថា how are you ចិនដាចិនដាឆ្លើយថា I'm fine saying and youI'm fine too. Who is your sister? My sister is Bopa. Who is your brother? My brother is Sopat. Who are your parents? My parents are Sok and Linda. យើងមកបកប្រែទាំងអស់គ្នាHow are you, Chanda? មានន័យថាតើអ្នកសុខសប្បាយជាទេ Chanda? I'm fine, Sang. I'm fine, Sang, and you? ខ្ញុំសុខសប្បាយទេអរគុណចុះចំណែកអ្នកវិញ I'm fine too. ខ្ញុំក៏សុខសប្បាយដែរ Who is your sister? នោះណាគឺជាបងប្អូនស្រីរបស់អ្នក My sister is Mopa.បងប្អូនស្រីរបស់ខ្ញុំគឺបូផា Who is your brother? តើនោណាជាបងប្អូនប្រុសរបស់អ្នក My brother is Sopat បងប្អូនប្រុសរបស់ខ្ញុំគឺ Sopat Who are your parents? តើនោណាខ្លះជាគ្រួសាររបស់អ្នក My parents are Sok and Chanda គ្រួសាររបស់ខ្ញុំមាន Sok និងLinda, yes. Young my parents are Sok and Linda. The cruiser របស់ខ្ញុំមាន Sok ហើយនិង Linda. បាទក៏សូមគោរពលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាសាជាថ្មីម្ដងទៀតបាទ